អញ្ចឹងតកតងនឹងចលនារបស់យើងគឺវានឹងមានចលនាចេញពីស្លាយមួយចូលទៅកាន់ស្លាយមួយដោយដែលខ្ញុំបានបង្ហាញទៅលើស្លាយសូបែបនេះចុះសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ការចូលមកទស្សនាវីដេអូបង្រៀនពីគណិតថ្មីៗរបស់សាលា Master IT សម្រាប់វីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបក្នុងការប្រើប្រាស់ទៅលើមុខងារ Timing នៃ Transition នៅក្នុងកម្មវិធី PowerPoint ចឹងដើម្បីអាចធ្វើការប្រើប្រាស់ទៅលើមុខងារនេះបានគឺយើងគ្រាន់តែបើកទៅលើកម្មវិធី PowerPointចឹងយើងអាចធ្វើការរៀបចំទៅលើ slide របស់យើងឲ្យបានស្អាតស្អាតបែបនេះមកតើតោងនៅមុខងារនេះដែរគឺវាផ្ដល់ភាពងាយស្រួលសម្រាប់យើងតើតោងនឹងចលនាគឺយើងអាចធ្វើការកំណត់ទៅលើសំឡេងអាចធ្វើការកំណត់ទៅលើរយៈពេលនៃចលនារបស់យើងបានលើសពីនេះទៅទៀតតើតោងនៅមុខងារ timing នេះដែរគឺយើងអាចធ្វើការកំណត់ slide របស់យើងនៅពេលដែលយើង slide សូគឺអាចឲ្យវាចេញស្វ័យប្រវត្តិពី slide មួយចូលទៅកាន់ slide មួយទៀតអញ្ចឹងដើម្បីអាចធ្វើការប្រកប្រាប្រាស់ទៅលើមុខងារនេះបានគឺដំបូងឡើយគឺយើងអាចធ្វើការកំណត់ទៅលើចលនារបស់យើងដែលយើងធ្វើការប្រើប្រាស់ទៅលើមុខងារ transition អញ្ចឹងយើងគ្រាន់តែចូលមកកាន់ transition tab ឆ្លងទៅលើចលនាមួយណាគឺយើងអាចធ្វើការកំណត់ទៅលើចលនាមួយហ្នឹងអញ្ចឹងគឺយើងអាចធ្វើការចូលលើទៅលើចលនារបស់យើងមកអញ្ចឹងតើតើនៅត្រង់កន្លែងនេះគឺខ្ញុំចង់បានទៅលើចលនាមួយនេះអញ្ចឹងគឺយើងគ្រាន់តែចុចលើនឹងមកអញ្ចឹងតើតើនឹងចលនា slide របស់យើងគឺយើងបានធ្វើការកំណត់រួចរាល់អស់ហើយបន្តមកទៀតគឺយើងចាប់ផ្ដើមធ្វើការប្រើប្រាស់ទៅលើត្រង់កន្លែងមុខងារ timing តើតើនៅត្រង់កន្លែងនេះគឺយើងអាចធ្វើការកំណត់ទៅលើសំឡេងនៃ slide របស់យើងបានដើម្បីអាចកំណត់បានគឺយើងអាចមើលមកកាន់ត្រង់កន្លែងពាក្យថា sound គាត់នឹងចុចលើនឹងមកយើងអាចធ្វើការជ្រើសរើសទៅលើសំឡេងណាមួយដែលយើងចង់បានត្រង់កន្លែងនេះយើងជ្រើសរើសទៅលើ sound click តោងនឹងចលនាគឺយើងអាចធ្វើការកំណត់ទៅលើរយៈពេលនៃចលនានឹងបានយើងចង់ឲ្យវាមានចលនាលឿនឬក៏យឺតទៅតាម transition របស់យើងគឺយើងអាចមើលមកកាន់ត្រង់កន្លែងពាក្យថា duration អញ្ចឹងកន្លែងនេះបើសិនជាករណីដែលយើងធ្វើការកំណត់ទៅលើចលនានិតិរបស់វាគឺយើងកំណត់កាន់តែតិចចលនាគឺកាន់តែលឿនតែបើយើងកំណត់នាទីកាន់តែច្រើនចលនានឹងគឺវាកាន់តែយឺតអញ្ចឹងតើតន្ត្រង់កន្លែងនេះគឺខ្ញុំចង់ឲ្យវាមានចលនាកាន់តែលឿនជាងហ្នឹងអញ្ចឹងយើងអាចធ្វើការបន្ថយទៅលើតម្លៃលេខរបស់យើងមកចូលមើលវីដេអូកន្លឹះវគ្គសិក្សាល្អល្អដែលគិតថ្លៃនៅលើ App Master IT ជាទូទៅលោកអ្នកអាចមើលការចែករំលែកវីដេអូកន្លឹះរបស់ Master IT តាមរយៈ TikTok ឬក៏ Facebook Page តែលើកកាន់តែងាយស្រួលជាងមុនដែលលោកអ្នកក៏អាចចូលមើលវីដេអូកន្លឹះវគ្គសិក្សាល្អល្អដែលគិតថ្លៃនៅលើ App Master IT បានដូចគ្នាហើយក៏មានភាពងាយស្រួលជាងដែលលោកអ្នកចូលមើលតាមរយៈ TikTok ឬក៏ Facebook Page ផងដែរព្រោះ TikTok ឬក៏ Facebook Page លោកអ្នកអាចនឹងមើលលាយជាមួយនឹងការផុសជូនដំណឹងផ្សេងៗប៉ុន្តែបើសិនជាលោកអ្នកចូលមើលតាមរយៈ App លោកអ្នកអាចមើលវីដេអូកន្លឹះតាមវគ្គនីមួយៗដាច់ដោយឡែកបានយ៉ាងងាយស្រួលអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមពីការ download app និងការបញ្ចូលពីរបៀបនៃការចូលមើលវីដេអូកន្លឹះដែលគិតខ្លាំងនៅលើ App Master IT លោកអ្នកគ្រាន់តែចុច join link channel Telegram ដែលខ្ញុំបានដាក់នៅលើ caption នៅខាងលើនេះហើយ complete ជួយ subscribe channel Telegram របស់ Master IT ម្នាក់មួយផងណាកន្លែងនេះគឺយើងអាចបៃបញ្ចូលក៏បានឬក៏បន្ថយត្រង់ចំណុចនេះក៏បានដែរអញ្ចឹងគឺខ្ញុំដាក់ថា 1.75បន្តមកទៀតគឺយើងអាចមើលតកតងនឹងត្រង់កន្លែង advanced slide
ទៅតនឹងត្រង់កន្លែង advanced slide នេះដែរគឺយើងប្រើសម្រាប់ធ្វើការកំណត់ទៅលើ slide របស់យើងនៅពេលដែលយើង slide show ចេញមកប៉ះសិនបើករណីដែលយើងថេកត្រង់កន្លែង on mouse click អញ្ចឹងទៅតនឹងត្រង់កន្លែងនេះគឺបានន័យថានៅពេលដែលយើង slide show តទៅយើងចុច click ទៅលើ mouse របស់យើងបានវាឆ្លងចេញពី slide មួយចូលទៅកាន់ slide មួយទៀតតែបើសិនជាករណីដែលយើងអត់ចង់ធ្វើការចុចទៅលើ mouse របស់យើងទេគឺយើងអាចដោះ tick ត្រង់កន្លែង on mouse click មកហើយប្រសិនបើករណីដែលយើងចង់កំណត់ឲ្យវាចេញ word ចេញពី slide មួយចូលទៅកាន់ slide មួយទៀតគឺយើងអាចធ្វើការ tick ត្រង់កន្លែងពាក្យថា after អញ្ចឹងតើតើត្រង់កន្លែងនេះដែរគឺយើងអាចធ្វើការកំណត់ទៅលើនាទីរបស់វាបានថាតើតើតោងនឹង slide របស់យើងចេញពី slide មួយចូលទៅកាន់ slide មួយទៀតគឺយើងចង់ធ្វើការកំណត់ទៅលើរយៈពេលប៉ុណ្ណាអញ្ចឹងឧទាហរណ៍ត្រង់កន្លែងនេះគឺខ្ញុំដាក់ថា 0.3 បន្ទាប់ពីកំណត់បាន read all ហើយគឺយើងចាប់ផ្ដើមធ្វើការកំណត់ដាក់ឲ្យគ្រប់ slide ទាំងអស់អញ្ចឹងដើម្បីឲ្យវាមានចលនាគ្រប់ slide ទាំងអស់ apply to all នេះមកបន្ទាប់ពីយើងកំណត់បាន read all អស់ហើយគឺយើងចាប់ផ្ដើមធ្វើការបង្ហាញទៅលើ slide show អញ្ចឹងតទៅនឹងចលនារបស់យើងគឺវានឹងមានចលនាចេញពី slide មួយចូលទៅកាន់ slide មួយដោយដែលខ្ញុំបានធ្វើការបង្ហាញទៅលើ slide show បែបនេះចុះសម្រាប់វីដេអូនេះដែរគឺខ្ញុំបានធ្វើការបង្ហាញតទៅនឹងការប្រើប្រាស់ទៅលើមុខងារ timing នៅក្នុងកម្មវិធី PowerPoint ដូច្នេះហើយប្រសិនបើបងប្អូនទាំងអស់គ្នាចង់ធ្វើការអភិវឌ្ឍទៅលើសមត្ថភាពបន្ថែមទៀតតទៅនឹងការរៀបចំ slide សម្រាប់ធ្វើបទបង្ហាញផ្សេងៗរួមរាល់ចុះឈ្មោះចូលរៀននៅសាលា Master IT ដើម្បីទទួលបាននូវប្រូម៉ូសិនពិសេសចុះសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតចង់រៀនចេះច្បាស់ចង់ទទួលបានការបណ្ដុះបណ្ដាលដោយយកចិត្តទុកដាក់ជំរុញខ្ពស់ពីគ្រូជំនាញសិក្សានៅ Master IT សិក្សាតាម Zoom ក៏បានសិក្សាវីដេអូបង្រៀននៅលើ App Master IT មានគ្រូជំនាញជួយជំរុញបន្ថែមក៏បាន